អរគុណច្រើនអ្នកខ្ញុំសូមបន្តទៅកាន់រឿងរ៉ាវយើងជាបន្តទៀតពាក់ព័ន្ធជាមួយនឹងចរាចរណ៍ចាស់វិញម្ដងដោយនៅថ្ងៃម្សិលមិញនេះកម្លាំងសមត្ថកិច្ចនៃនាយកដ្ឋាននគរបាលចរាចរណ៍នៃសណ្ដាប់ធ្នាប់សាធារណៈចានៃអគ្គស្នងការរដ្ឋាភិបាលនគរបាលជាតិសហការជាមួយនឹងនគរបាលចរាចរណ៍និងនគរបាលការិយាល័យអន្តរគមតម្រួតប័ណ្ណបញ្ជីរាជធានីភ្នំពេញបានបន្តការចុះអនុវត្តច្បាប់លើយានយន្តទាំងឡាយដែលពាក់ស្លាកលេខខមចាហើយមួយទៀតនគរបាលមានភាពមិនប្រក្រតីពលគឺមិនត្រឹមទៅតាមច្បាប់ចរាចរណ៍ផ្លូវគោកចានេះព្រឹកថ្ងៃសម័យនេះនៅចំណុចផ្លូវជាតិលេខ1ស្ថិតនៅក្នុងភូមិក្តីតាកុយសង្កាត់វាស្មើខណ្ឌច្បារអំពៅនៅក្នុងប្រតិបត្តិការនោះដែរសមត្ថកិច្ចបានបញ្ជាក់ថាការអនុវត្តពេញមួយព្រឹករួចមកសមត្ថកិច្ចបានរកឃើញយានយន្តល្មើសមួយចំនួនដែលពាក់ស្លាកលេខនគរបាលចាខុសប្រក្រតីមិនត្រឹមត្រូវតាមអនុក្រឹត្យដោយម្ចាស់យានយន្តចាប្រើស្លាកលេខដែលពុំបានចុះបញ្ជីពីក្រសួងហើយកັບចាផ្លាកលេខដោយខ្លួនឯងដូច្នោះហើយសមត្ថកិច្ចបានធ្វើការដកហូតផ្លាកលេខពីម្ចាស់យានយន្តដោយធ្វើការដោះចេញយកមករក្សាទុករួចធ្វើការពិន័យទៅលើម្ចាស់យានយន្តទៅតាមផ្លូវច្បាប់ស្មត្រីសមត្ថកិច្ចបានដឹងដែរថាយានយន្តពាក់ផ្លាកលេខនគរបាលដែលបានធ្វើដំណើរឆ្លងកាត់គោលដៅសមត្ថកិច្ចគឺនឹងត្រូវសុំធ្វើការត្រួតពិនិត្យទាំងអស់ចា៎នៅក្នុងករណីដែលពិនិត្យឯកសារមើលទៅគ្រប់គ្រាន់មានចុះគោលបញ្ជីក្រសួងនឹងមានប័ណ្ណ logo នគរបាលជាតិលើរថយន្តត្រឹមត្រូវហើយនោះគឺនឹងត្រូវអនុញ្ញាតឲ្យបន្តទៅមុខទៀតប៉ុន្តែបើសិនជាមានភាពមិនប្រក្រតីណាមួយគឺអនុវត្តតាមផ្លូវច្បាប់ជាធរមានសមត្ថកិច្ចបានបន្ថែមថាកម្លាំងនគរបាលចម្រុះនឹងបន្តការអនុវត្តនេះជាប្រចាំចានឹងជាបន្តបន្តទៀតទៅតាមគោលដៅផ្សេងផ្សេងគ្នានៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញហើយការអនុវត្តនេះក៏ផ្សារភ្ជាប់ជាមួយនឹងការអនុវត្តច្បាប់ចរាចរណ៍លើយានយន្តល្មើសដោយមិនពាក់មួកចាមិនពាក់កញ្ចក់មិនដាក់កញ្ចក់ចាម៉ូតូនិងករណីផ្សេងផ្សេងទៀតចាបូកបញ្ចូលគ្នាទាំងអស់ចាបាទមែនទែនទៅការពិនិត្យនេះគឺយើងផ្ដោតទៅលើភាពស្របច្បាប់ស្របច្បាប់យ៉ាងម៉េចទាល់តែចុះគុលបញ្ជីនៅក្នុងក្រសួងមហាផ្ទៃដែលមានជំនាញខាងផ្នែកគេហៅថាយានយន្តដោយស្លាកលេខនគរបាលបាទហើយការចុះស្លាកលេខនគរបាលនឹងទៀតសោតគឺទោះបីតែយើងជានគរបាលមានសមត្ថកិច្ចក៏ពិតមែនក៏ប៉ុន្តែយើងអត់មានឈ្មោះគុលបញ្ជីនៅក្នុងក្រសួងទេក៏ត្រូវបានដកហូតដែរបាទទោះបីយើងជានគរបាលតែបើសិនជាយើងមានស្លាកលេខមានគុលបញ្ជីត្រឹមត្រូវបាទអាហ្នឹងគឺថាសមត្ថកិច្ចគេឲ្យទៅហើយភាគច្រើនអ្នកដែលបំពាក់ស្លាកលេខរថយន្តនគរបាលគឺរថយន្តអត់ពន្ធបាទស្ទើរតែ 100% ទៅហើយរថយន្តអត់ពន្ធបាទអញ្ចឹងគឺរថយន្តអត់ពន្ធអាឡានទំនើបទំនើបគឺភាគច្រើនគឺអញ្ចឹងតែបើសិនជាចុះក្នុងក្របខ័ណ្ឌគុលបញ្ជីត្រឹមត្រូវគឺយើងចុះក្នុងសម្បត្តិរបស់រដ្ឋចា៎សម្បត្តិរបស់រដ្ឋថ្មីក៏ដោយចាស់ក៏ដោយអាហ្នឹងគេពិនិត្យឃើញតាមហ្នឹងណាតែមួយចំនួនគឺថាភាគច្រើនលោតឆាត់បាទគេចផុតពីការទទួលបង់ពន្ធទី1ទី2មានស្លាកលេខនគរបាលហ្នឹងហើយគឺថាជាគេហៅថាថ្មងធំសមត្ថកិច្ចអត់ហៅទេអញ្ចឹងជាគោលការណ៍ហៅទាំងអស់ចា៎បាទហៅទាំងអស់អស់លោកមួយចំនួនទូចដែលស្លាកលេខរថយន្តคล้ายคล้ายត្រូវបានសមត្ថកិច្ចពិន័យបាទបញ្ជូនទៅកាន់អាចទៅកាន់អគ្គនាយកឋានគួយនឹងរដ្ឋកោកម្ពុជាក៏អាចថាបាននឹងស្លាកលេខនឹងលិខិតរថយន្តទំនើបណាកັບខ្លួនឯងបាទហើយដោយអាប្រុសអីចឹងគឺវាមានគុលបញ្ជីនិងអត់គុលបញ្ជីដូចជាកន្លងទៅអគ្គស្នងការរដ្ឋាភិបាលជាតិធ្លាប់បានអំពាវនាវដល់មន្ត្រីនគរបាលមានសមត្ថកិច្ចជាពិសេសគឺនគរបាលជាតិកម្ពុជាពាក់ស្លាកលេខនគរបាលត្រូវតែបិទស្លាក logo នគរបាលដូចរបស់គាត់នេះ
រថយន្តនេះគឺមានគោលបញ្ជីត្រឹមត្រូវអាហ្នឹងក៏មានគោលបញ្ជីដែរហៅមែនក៏ប៉ុន្តែត្រួតពិនិត្យឲ្យឯកសារត្រឹមត្រូវអូខេអញ្ជើញនឹងគឺត្រូវតែមានពាក់ sticker នគរបាលទាំងស្ដាំទាំងឆ្វេងបានស្របឲ្យធ្វើចរាចរណ៍អស់លោកដែលមិនបានពាក់ no bo អមសងខាងនឹងពីក្រោយអានឹងត្រូវតែហៅហើយក៏អត់ស្របទៅនឹងច្បាប់ដែរព្រោះការបញ្ជាក់និងការចុះហត្ថលេខាដោយនាយដំសនីសោធិតកាលពី3ខែមុនបានជម្រាបជូនអស់លោកហើយតកតងទៅនឹងការដាក់ស្លេកស្លាកលេខនគរបាលត្រូវតែមានតែមប៉ូលីសអមសងខាងរូបសឹមអមសងខាងតែម្ដងបើអត់មានអមសងខាងទេអានឹងគឺខុសច្បាប់ចា៎បាទអរគុណប៉ុន្តែនៅក្នុងករណីនេះទាំងរថយន្តដែលមានបិទ logo សងខាងចា៎និងស្លាកលេខគឺហៅទៅទាំងអស់ចា៎ផលិតទាំងអស់មិនថាមានហើយឲ្យទៅឯណាចាឥឡូវបន្តអនុវត្តតាមគោលដៅផ្សេងផ្សេងទៀតនឹងដោយសារតែមិនទលំទលាយស្លាកលេខជាន់គ្នា BH 4497ជាន់គ្នាសមត្ថកិច្ចយើង scan ទៅនឹងច្បាស់ជាដឹងថាឡានណាដែល original ឡានណាដែល fake ដែលខ្លែងខ្លាយអញ្ចឹងក្នុងចំណោម2គ្រឿងនោះមានឡានមួយគ្រឿងខ្លែងខ្លាយមិនអញ្ចឹងទេបានចាមួយគ្រឿងខ្លែងខ្លាយហើយការចាប់រថយន្តនេះទៀតសោតគឺមិនមែនតែស្លាកលេខនគរបាលទេមានខេមរៈភូមិន្ទរថយន្តខ្លះយកទៅដឹកដីបាទយកទៅដឹកដីអញ្ចឹងសូមឲ្យសមត្ថកិច្ចជំនាញយើងពិនិត្យទៅលើរថយន្តដែលដឹកដីហើយពាក់ស្លាកលេខខេមរៈភូមិន្ទព្រោះស្លាកលេខរត់បំរើឲ្យក្របខណ្ឌក្រសួងការពារជាតិឬក៏តំបន់ប្រតិបត្តិការសឹកសម្រាប់ដឹកជញ្ជូនយុទ្ធឧបករណ៍ឬក៏សัพពាវុធផ្សេងផ្សេងតែយើងយកទៅដឹកដីអានឹងវិខុសគោលការណ៍របស់ក្រសួងការពារជាតិអញ្ចឹងស្នើឲ្យសមត្ថកិច្ចយើងបង្កើនការរឹតបន្តឹងនិងត្រួតពិនិត្យដោយរូបភាពមាញ់មាញ់គឺខាត់រថយន្តខេមរៈភូមិន្ទមួយគ្រឿងដែលចកោតស្ដាំដឹកដីបាទអានឹងគោលការណ៍ក្រសួងគឺអត់មានឲ្យទៅដឹកដីទេតែនៅក្នុងអង្គភាពតម្រូវឲ្យទៅដឹកដីអានឹងគឺរឿងមួយផ្សេងទៀតក៏ប៉ុន្តែភាគច្រើនគឺកម្របាទកម្រអរគុណបាទជួបប៉ុណ្ណឹងអរគុណច្រើនលោកអ្នកវគ្គនេះយើងខ្ញុំទាំងពីរអ្នកសុំសម្រាប់សិនជួបគ្នានៅវគ្គក្រោយជាបន្តទៀត